ពីមុនណាគាត់ឡើងអង្គុយញឹមដាក់កាមេរ៉ាអញ្ចឹងក៏បានបេះដូង 30K ដែរ 50K ដែរប៉ុន្តែដល់ពេលឥឡូវខំប្រឹងលេងមួយថ្ងៃ 5-6 វីដេអូបាន 1,000-2,000 តែអត់អីធ្វើម៉េចកាមញើតាមហ្នឹងរើពើកំពួលដូចចិនអូនអើយមានសមត្ថភាពអីចិញ្ចឹមកូនឯងហាលោកពុកយើងសូមលោកជួយតាមដានលេងយ៉ាលោកពុកលោកពុកប្រាប់ហើយតោះតោះប្រាប់ហើយតោះនិយាយប្រាប់វិញទៅផ្ទះយើងវិញកូនមីកូនមួយហ្នឹងឯងទុកឲ្យវាទៅកុំយកវាទៅតាមជាប់ឈាមអាក្រក់ឈាមថោកឈាមក្រឲ្យលះហាមមកតោះ hello ស្វាគមន៍អ្នកនាងឥឡូវនេះខ្ញុំបានឡើងម្ដងកន្លែងទឹកធ្លាក់ហើយអូកូគីហើយអូកូគីញ៉ៃលេងឆាញ់ហើយលេងអ្នកទាំងអស់គ្នាគឺដើរបារាដល់នេះខ្ពស់ខ្លាំងមែនតើឃើញអីមកដល់គេចន់កោឥឡូវទៅវិញមែនមានងាប់រឿងទូរស័ព្ទនេះបោះចោលទៅវាខាតផលប្រយោជន៍ដែលយើងរៀននេះម៉ែឪខំលក់កញ្ឆែតលក់តកួនខំផ្ដាល់លុយឲ្យមកហើយយើងលេងទូរស័ព្ទមេរៀនមកពីរៀននឹងបោះចោលអូ喜欢你我不喜欢你那我再想想办法。可以给要不得哟，用家的要有钱的，舍得买三楼，但三楼也蛮要给呢。还能买给咩？当用给吃饭咩？吃饱了，做就别批用给吧。当用吃饭的，公家的你就要。你要买好一红茶茶呢？你要买好一杯咖啡，是来红茶茶呢？就是来个那红茶干呐？嗯，色喏。បើអត់ស្អប់តែមិនដូរម្នាក់មួយមកបើ action បើ action មកនេះទីរួមនេះណាមិនកອດកອດកອດនេះជួបវិធីកອດចឹកបាក់បាក់ទៀតបែพอพอแล้วอัดฉลาดเต้ไม่บายยมทามฉลาดเตอร์กระโอเคเตอร์โยใส่งกุยจะมาโยใส่ใส่สังสามีสังสายโยสังสาเตอร์หุ่ยมีปะปนโยปะปนเตอร์เตอร์เวียมันทูเลยทิพหุ่ยใจมั่งบายจะมาเอากระซีบอซอบองไก่ไปนะนอมเอาเลยเจสนาไอปนไอนึงทูยมแหลกปงทอง
ហើយខ្ញុំនេះអ្នកកំពុងស្ពឺចុះថាខ្ញុំអ្នកតកែវអូហើយបើចូលចិត្តអ្នកកំពុងស្ពឺហើយតកែវហើយកំពុងធំសុំម្ដងមួយមកសុំម្ដងម្នាក់មួយម្នាក់មួយបានអត់អូខេអូជិះទៅស្រែអ่ะអានេះអត់ទៅងាក់មួយមកនឹងនេះសូមផ្ញើវីដេអូនឹងទៅអ៊ំម្នាក់គឺគាត់ចូលខមមិនហុកខ្ញុំថាជឿឆ្លាញ់បងអត់សូមធ្វើសង្សារអ៊ំមុំឯងធ្វើអញ្ចឹងអត់សមទេទោះមិនថាខមមិនលេងក៏វាអត់សមដែរពាក្យលេងមានច្រើនហើយអ៊ំឯងចាស់ហើយខ្ញុំក្មេងអ៊ំឯងចំណាស់ប្រហែលតាខ្ញុំហីអត់សមនឹងធ្វើអញ្ចឹងទេចាស់ហើយយកពេលវេលាគិតរឿងប្រពន្ធកូនអត់មានគិតអញ្ចឹងទេក៏វាអត់សមលេងឲ្យសុបាយលេងឲ្យសុបាយទៅតែកុំខមមិនអញ្ចឹងគឺវាអត់សមខ្ញុំមកចោលចាត់ទេហេព្រះចង់និយាយថាអត់ជុលវាគាត់ទេមែនណាអីអីអីមានមិនបើកលោកព្រះអីអីមានមិនបើកអីប្រកាសឈួតប៉ុណ្ណឹងហីអត់ឲ្យបែដងគាត់នឹងនិយាយថាម៉េចហីមែនតាទេដល់កោចេះរត់ដឹកឃើញមកនេះអត់ឃើញខ្ញុំយកប្តីមួយទៀតហ្នឹងណាហ្នឹងហើយអះហើយចេះអះហើយរស់ស៊ីអត់ទាន់មានគិតតែប្តីទៅថ្ងៃបញ្ញត្តិតែមែនទេខ្ញុំយកមិនហ្នឹងឲ្យខ្ញុំយកមកអត់ទេអត់ឲ្យយកមកទេដាច់ខាតហើយអត់មានអាណាស្គាល់ភូមិសាសអញទេនេះមិនសិនឈោតហងដាក់ទៅយោហើយប៉ុណ្ណឹងហ៎គេបើបើបើគួយយន់លើឈោរងទៅណាយើងមកចាំជីកចាំហត់